បងប្អូនថ្ងៃនេះមានរបស់លេងមួយចម្លែកតិចអានេះជាប្រភេទ Scania ដែលយើងដឹងទូទៅ Scania យើងយកដឹកអិចដឹកអីវ៉ាន់ដឹកអីចឹងណាតែ Scania នេះវិញបងប្អូនទូចទេតែមាន gyro system បងប្អូនឆ្ងល់ចម្លានដឹកសោះយកប្រព័ន្ធទប់លំនឹង gyro system អាទប់លំនឹងចកូនមកធ្វើអីហើយអឺចង់ដឹងថាវាយកមកធ្វើអីតោះបងប្អូនតាមដានមើលមានទាំងអស់គ្នាឥឡូវមានបើកតិចសិនអានេះយើងប្រើប៊ូតុងបើកនៅនេះហើយនេះគឺវាប្រើ Type C ណាបងប្អូនសាកថ្មប្រើ Type C ស្រួលមែនតើហើយ tele របស់វានេះបងប្អូននេះមើលមកឃើញឃើញ gyro system នៅលើហ្នឹងហ្មងណាអាហ្នឹងយើងអាចបើកមុំតូចមុំធំនៅហ្នឹងនេះ gyro ចេះឃើញទេកប់សេរីកលែងមកលន់ងៀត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 ហ្មងអាហ្នឹងចកោតវាឧទាហរណ៍ពេលវាហេចេះវាឲ្យត្រង់ហេមកត្រង់ auto ហ្មងមិនបាច់ឲ្យមានការចេះពេលវាលោតបុកតួបុកអីចឹងទៅវាធ្លាក់វិញវាត្រង់ឲ្យហ្មងណាហើយវាក៏មានភ្លើងដែរបងប្អូននេះភ្លើងមុខហើយជាមួយនឹងភ្លើងក្រោយគឺមានទាំងពីរហ្មងជាមួយមានអាយ៉ែតិចឃើញទេងាយស្រួលមើលបងប្អូនមានប្រព័ន្ធភ្លើងមានអីឲ្យមកចប់ហ្មងណាហើយល្បឿនវាក៏យើង control បានដែរចាំស្រាប់សលេងមានបើកយឺតយឺតគឺវាទៅយឺតឧទាហរណ៍ណាឃើញទេឃើញលឿនលឿនហ្មងឃើញទេឃើញទេបងប្អូនល្បឿនវាកំណត់តាមដៃហ្មងហើយចកោតដូចគ្នាទីខ្លាំងនេះតាមដៃ admin ហ្មងឃើញទេតាមដៃហ្មងណាតាមដៃហ្មងបើខ្វាច់ខ្វាច់ខ្វាច់លឿនយកហ្មងឃើញទេ response ឲ្យលឿនមែនតើនិយាយទៅប្រព័ន្ធចកោតមាន gyro វាដល់ធ្វើមកល្អហើយហើយអាហ្នឹងយើងកំណត់ភ្លើងក៏បានដែរឃើញទេចង់ឲ្យវាលោតមកភ្លឹបមកភ្លឹបក៏បានបិទហ្មងក៏បានបើកទៅទេចេះក៏បានហើយល្បឿនមានពីរ function អានេះមានយកល្បឿនប៉ុណ្នេះជាមួយចុចមួយទៀតបាទគឺលឿនជាងមុនស្រាប់ផ្លែងឃើញទេលឿនជាងមុនអញ្ចឹងវាកំណត់បានពីរល្បឿនដែរតើបងប្អូនឥឡូវទៅមើលការទ្រិះតិចចង់ដឹង Scania ទ្រិះស្អាតអត់បាទ Scania រៀងធ្វើស្អាតណាស់ដូចមែនតើហ្មងទឹកថ្នាំមានគេហៅថាមានជាកម្ៃផ្លេផ្លេទៀតស្អាតខ្លាំងមែនតើតើបងប្អូនតើទៅទ្រិះតិចតើ let's go ឃើញទេបងប្អូនកប់សេរីមកនេះមិនបាច់ថា level pro ទេ level ដូច admin គេហៅថាទ្រិះរៀង on on ក៏អាចលេងបានដែរបាទនេះ admin កលឹងធុងចេះបាទបងប្អូនយើងមិនសូវចេះបងយើងទ្រិះទៅទេឲ្យមើលហ្មងបាទគេទ្រិះទេអូញាក់សាច់បងប្អូនណាកប់សេរីយកកំបងតូចក៏បានកំបងធំបានញាក់មួយទ្រិះទៅវិញទៀតឆ្វោកណែហេបងប្អូនកន្លែងញាក់សាច់អូទ្រិះសាហាវនិយាយទៅអានេះបើយើងចេះ control តែបានតិចទៀតកប់សេរីឃើញណាកប់សេរីមែនតើOK អញ្ចឹងសម្រាប់បងប្អូនអត់សូវមានទីធ្លាធំយើងមានទីធ្លាទូចៗចង់លេងក្នុងផ្ទះលេងអីបែបកូនឡានសេរីស្អាតស្អាតដាក់តាំងក៏បានរបស់ប្លែកប្លែកមាន gyro ស្រួលសេរីស្រួលលេងអីណាអាចមើលបានបាទមកស្រឡាញ់អីមកឆ្ងាញ់អូទៅទៅកេះមកស្រឡាញ់មកឆ្ងាញ់អីមិនបាច់ដូរដាក់ថ្មប្រើ Type C ប្រើអីចឹងណាទៅមកចប់អីម៉ូតនេះបាទអូអែមខ្លាំងមើលការតរិះគេផងណាធ្វើច្បាស់តែមិនសូវចេះតែវាមាន gyro ជួយបងប្អូនធ្វើមិនមិនឃើញស្អាតណាឃើញណែអូឆ្វោកណែបោកជើងកាមេរ៉ាហើយបាទអូកប់សេរីកប់សេរីកប់សេរីOK អញ្ចឹងសម្រាប់បងប្អូនចង់បានអាចទៅមកបានណាតម្លៃ30ជាងបងប្អូនហើយឡានមាន gyro ដឹងស្រាប់ហើយសើ50 60រៀលអញ្ចឹងអានេះតែ30ជាងឯងបងប្អូនតម្លៃល្អខ្លាំងណាស់កប់សេរីតែម្ដងចង់បានអាចទៅមកបានក្នុងស្តុកមានស្រាប់ហើយអាទំហំស្តៀងរៀងគ្នាមកផ្សេងផ្សេងក៏មានមានច្រើនទៀតដែរចង់ដឹងអាច contact មកបានណាដូចនិយាយអញ្ចឹងតម្លៃ30ជាងឲ្យតែត្រូវថ្លៃហើយត្រូវប្រភេទមាន gyro ខ្នាតប៉ុណ្ណឹង OK ខ្នាត1លើ43បងប្អូនណាOK អរគុណច្រើន bye bye ញ៉ាំបាទ។